ជារបៀបកើអកុយអាព្រុះតែឆែវាសារហូតបងណាបាទអូអានេះបោកបងអ្ហាបាទអានេះដកទៅទៅមកទួឡានម៉ាស់ហ្នឹងកបោទៅចាប់មួយគ្នាបែរណាបាទដល់អស់គួយហើយផៃបោបើបាយដល់អស់ហើយចូលចាំមកទៅទៅមកអូថាទៅមកមកមកចឹងមកមិនបាយវិញទៅទៅទៅថាដល់ផាន់វិញបែបបែប